ជាបឋមនេះខ្ញុំសូមគោរពជម្រាបសួរជាកិត្តិយសជាតិអន្តរជាតិសមាជិកសមាជិកានៃសមាគមសហគ្រិនស្ត្រីកម្ពុជានិងភ្ញៀវកិត្តិយសដែលមានវត្តមានចូលរួមនៅក្នុងកម្មវិធីបូកសរុបលទ្ធផលប្រចាំឆ្នាំក៏ដូចជាចូលរួមក្នុងកម្មវិធីបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាភិបាលដែលនឹងបន្តនៅក្នុងអាណត្តិទី4នេះតាំងនាមនាងខ្ញុំជាប្រធានសមាគមសហគ្រិនស្ត្រីកម្ពុជានៅក្នុងអាណត្តិទី3នេះខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់ក្រុមប្រឹក្សាភិបាលរបស់សមាគមនៅក្នុងអាណត្តិទី3ដែលបានលះបង់កម្លាំងកាយកម្លាំងចិត្តនិងពេលវេលាធ្វើការងារបម្រើសមាគមក៏ដូចជាថ្លែងអំណរគុណទៅដល់សមាជិកសមាជិកានៃសមាគមសហគ្រិនស្ត្រីកម្ពុជាទាំងអស់ដែលបានចូលរួមសកម្មភាពជាមួយយើងធ្វើឲ្យសមាគមរីកចម្រើនមកដល់ពេលនេះនៅក្នុងអាណត្តិនេះដែរយើងបានជួបនៅវិបត្តិដ៏ធ្ងន់ធ្ងរនៃជំងឺ COVID-19 សមាគមសហគ្រិនស្ត្រីកម្ពុជាបានចូលរួមជាមួយរដ្ឋាភិបាលក៏ដូចជាអង្គការដៃគូពាក់ព័ន្ធនានានៅក្នុងការរកដំណោះស្រាយជួយសមាជិករបស់យើងដើម្បីបង្ហាញនៅសកម្មភាពទាំងអស់នេះក្រុមប្រឹក្សាភិបាលក៏ដូចជាគណៈកម្មការនីមួយនីមួយនឹងធ្វើបទបង្ហាញពីសកម្មភាពរបស់យើងក្នុងរយៈពេល3ឆ្នាំមានដូចតទៅនេះសូមអរគុណ